và tới trăm chúng thử ta chết chưa chạm lăng cùng trăm Việt Nam mà đốn cái đất đập bỏ đi hay à Tony cha nó anh đập ra sai vậy mình đập thu á bật anh thừa anh bán anh bè bài nên bật nơi sọc mùi khnia với anh bà bài anh từng coi chi tài anh là mục tiêu không tài anh vậy khmai mai ơi anh vậy khmai đấy chụp anh nhở anh lối à miên lối đọ liền đấy bà tư sự đơn đo thì tư đo tia mai em đo tiền tư đo like video hay đừng có thoát video hay bà bố mai mới vậy khmai mà nè con mình ai lớp lưa việc phật khmai con mình à tô ni cha được phật khmai bà hay là trong lược đại tham này trong từ sơn đơn mùi từ lên cha bao không khơi mà môn số bao không khơi à trong từ đo lục tập sốt nè trong từ đo trong su thân á te tony cha te ở cai chân cùng họ chạm luôn cho đó nè tony âm phơi đong rác te hãy nơi âm phơi đong rác âm phơi khai sọc nè đong rác nó cứ đong rác mà cho đi sọc đong rác nè te biết nè chạm luôn cho đó có mau Tony chai có mau ấy à phaôn à thơm là mơ côn ai đi ngọc tới bên đây cọp thế ai tới cọp sọc xiêm còn đây không ai anh đây anh vậy ở về à cọ sạp trên thứ a và ca sọc riêng ta nè khi ông mẹ cái lá cô và đá thì vậy ai đóng tài mơn thế cùng vậy chứ á nè cùng vậy chứ hai bà phần miền đây ở đây ở bên xì bẹt khai tài mơn đấy vậy thôi bẹt bà hơi ai đóng tài mơn và thiên sạc pon cái lá và đá sọc không ai tình vậy vậy ấy hai là cha thô màu bẩm miên nè hai vậy nhưng mình thấy con bà con kia ấy ở đây ở si bẹt khai vậy ha giặt ăn chết ở kia đó giặt lại đặt sai ai đom tai mơn phải đâm được không nè ở xa phò miền nam bán sao phải cắt à lại à già thông vậy phải nói bà hoi ai đom sao phong tình vậy vậy ấy con bà chua bà con bao nhà ha đặt kia chứ à cha thô bay thấy châu xa phò bẩm miên đấy mến si bẹt khai đấy ha ai đom bè bà hơi ở miền si chu với ai đom ấy ở miền ai đom phong cái ô bê tập lư thập lư ơi à lấy cho nó đang ở nhà tổng đại khúc đó tầm cạn côn vui phong à anh miền rồi xì prạng khai thế đang bị đau mà lư chăng chơi chăng ở miền rồi khai bồn à ná đấy ai đạp lư thập lư dạ bà hơi nữa ý à thay nó bị tổ mà ai nhé đà cả lá co sọc khmai nó khăn nhớ chư chắc thì tổ tổ với hai cái tổ miền bà miền xây bà miền bà lý bà lý bà miền bà miền bà lý bà mít bà liên lư tao mò hay rồi màu ấy say kia nè mở rộn trái thái bà ca do mùi thái đặt cây lá ô là bếch bị phốp lộ điện hay hà mùi thái bị vay bếch tranh bếch bị khôm bếch nè bị khôm chứ bị khôm chứ bị khôm chăng ta rồi ai nhớ bị phốp lộ lộ không vọt bà tự khôm không vọt vinh cái lá có ắt lại đây chứ từ sông vọt lục đây từ khung đồng vọt đó phải thấy biết sông đã bị phục lục mình tên đạo vớ chứ đâu vớ và vớ sport đó phải khăm ai ấy bị phục lục đấy lục đồng vọt từ sông lục trong cái lá có trong ắt lại đây chứ sông lục nữ và chẳng á khâu chắc á nè ấy chưa canh chương thì dương tới dương thai bia tới si bẹt khai thai mến son để phiệp em ấy thử ai lâu vậy cà tu để pê cà tu pê nhé tao ta ở hà linh ở kền mua ai nưng ai tâm gì cả lạc chân muốn tâm gì bay buôn là tật muốn à lứ thấy chớt kền con chạp lào chớt kền con chạp lào mà thì do kền nó mảnh plom đứ mà ăn chép plom á mà do kền mà tình mà liến tình bay rồi được lá kền muối và plom muối mà bất đắc cro bất đắc cro ở tên lan chi tên đặc kén tên đặc nít tên pin tia và papun là ngày lên các bà chào đấy ở tên nhé tên kén và nè hãy phép lấy kén cái do ba đấy phép khang cả xuống qua bà thoa không chắp bị thay đứng tới chụp ở sân phạm con là can kén plom tạp plom tia ban đạp ra xa buổi bỏ lại quá ha trời đang plom mẹ bật hồn à bật là tính là bên lối ở chép lốp rung đua là cỏ che ôn đó chẳng ai không bẹ đô bòn lung
សម្រាប់ពពផងប្រំប្រៃសំបុលស្រអែមសាច់មកខៃព្រោះបងត្រូវបត់ឯងផ្លុំត្រូវបត់បាទឈឺចាប់ពេលឲ្យឈួតនឹងអត់បាទឈឺចាប់ពេលឲ្យឈួតបាត់ហើយបាទកែនកែនមែនតែនមែនកែនជួតបាទណាកែនមែនតែនបាទហើយថេបាត់ខ្ញុំមិនប្រតិកម្មមើលកែនបើយកតែបាត់ឯងទៅនិយាយស្អីទៀតអញនិយាយតែមិនតន់យកតាបើយកតែបាត់ឯងមានធ្វើខ្មោចធ្វើបត់ខ្មោចបាទអញ្ចឹងប្រាប់ក្រសួងវប្បធម៌ផងណាឈប់ឲ្យអាណាមានកែនណាប្រកាសអត់មានកែនឡើងលើឆាកទេចាប់ថ្ងៃទៅគេយកតែបាត់ហើយហាមប្រធានបទនេះច្រើនតិចព្រួយសិលប្រធានបទវប្បធម៌ទេបាទមាសចុចអញ្ចឹងអត់មានឲ្យមានកែននៅក្នុងក្រសួងនៅក្នុងអីទៀតទេណាអត់ទេណាតែនៅនៅផ្ទះអាចារ្យធំមានព្រោះអាចារ្យទុកបាទទុកវាទៅហើយបាទនឹងផ្ដាំមកហើយណាបាទផ្ដាំមកហើយបាទមើលចង់ស្ដាប់បទអីខ្ញុំផ្លុំមកស្ដាប់បាទជាងបទអីក៏បានដែរបាទបាទលេងអីលេងទៅបើតលេងអាចារ្យធំអូប្រហែលបើអញមានកម្លាំងផ្លុំទេអាបត់ថ្មីអាបត់3ឆ្កែចូលរួមបាទចាំមើលខ្ញុំផ្លុំបត់3ឆ្កែចូលរួមមកស្ដាប់បងប្អូនអូ3ឆ្កែចូលរួមបើឆ្កែចូលរួមអាឡៃតា3ឆ្កែចូលរួមរត់បែកងោកកែនខងឆាតឡើង3ឆ្កែចូលរួម3ឆ្កែចូលរួមរត់ឆ្កែ3ឆ្កែរត់បែកងោកហើយស៊ីសាច់ឆ្កែឆ្កែឆ្កែគូឆ្កែគូឆ្កែបាទកែនខងឆាតឡើងគូឆ្កែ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 កែនខងឆាតឡើងបាទអឺក្បាច់កងោកចូលមកណាទេអញចូលសាច់អញចូលសាច់អញខ្វល់ហ៎បាទគូឆ្កែគូឆ្កែបើឆ្កែចូលរំរំក្បាច់ទីអឺស្រីរំស៊ីខោអាយ៉ាអឺរំចូលដាក់ឆ្កែឡើងយកកែនបាត់យកពេលចូលឆ្នាំសំក្រាមខងឆាត់ឡើងជិះចាប់ពេកតែឈួតនឿបាទពេលខ្លះពេលខ្លះនិយាយមែនទែនគេលេងជឿតោះនិយាយចឹងហ្មងបើទៅទៅឈួតទៅតាមគេថារុញក្លោបចូលឡានហ្មងបាទរំជន់ដាក់ឆ្កែបើឆ្កែចូលរំស្រឡាញ់ស្រីលើខោអាយ៉ារំក្បាច់ទាក្បាច់កងោកក្បាច់ពោះក្បាច់អង្គក្បងអាត់ឡើងខងឆាត់កែនខងឆាត់ឡើងនេះវាជាសាជឿឆាប់និយាយមែនទែនលេងចេញបាត់គេក៏ប្លែងខ្លួនឯងពេកវាអត់ដឹងខ្លួនឯងដល់ប៉ណ្ណឹងបាទអានេះវាជាសាជឿចាស់ឆ្កែទាំងអស់ឆ្កែសុទ្ធបាទនេះអាឡៃតារំជន់ដាក់ឆ្កែណាឡៃតា3ឆ្កែចូលរំឥឡូវកែនអេបាទអញ្ចឹងផ្ដាំទៅក្រសួងផងអស់លោកឲ្យទៀនបាទអត់មានអីទេគ្រាន់តែជូនសារអប់រំខ្លីៗបាទនីតិអប់រំបាទនីតិឈឺចាប់ថាកុំឲ្យមានកែនឡើងឆាកទូទាស់ទៀតណាហាមកុំឲ្យគេអន់ចិត្តបើយើងតែយើងកាន់កែនឡើងឆាករបស់យើងគឺថាយើងនឹងលួចរបស់គេវិញហើយដែលសាយ UNESCO ទទួលស្គាល់ហើយថាកែននេះគឺជា belong of Lao nation belong of Lao nation belong to Lao nation ណាកែននេះបាទអញ្ចឹងប្រកាសហើយណាអេប្រកាសហើយទិញ1លានបាទទិញ250ដុល្លារ1លានបាទទិញដាក់ចោលហើយចង់ផ្លុំបត់អីក៏បានចង់ផ្លុំបត់សៀកខោអាយ៉ាផ្លុំឥឡូវបានបាទលេខោអាយ៉ាអាយ៉ាអានេះផ្ដាំបាទផ្ដាំអានេះបាទអួរដើមកបាទអួរដើមកណាអត់មានអីទេក្រៅពី 1.6k ហ្នឹងលោកត្រូវជឿចាប់ថាវាជារបស់យើងមកដល់វប្បធម៌នេះកុំចាំក្រសួងលោកធ្វើការកលលោកលវលច្រើនណាអាយដំលោកច្រើនរដ្ឋលេខាធិការលោកក៏ច្រើនអនុរដ្ឋការក៏ច្រើនហើយរដ្ឋលេខាធិការលោកអានព្រះរាជាធំទៀតមិនដឹងគាត់កើតអីទេនៅតែប្រធានមន្ត្រីអានព្រះរាជាទៀតឥឡូវមុតភ័ក្រមួយនេះឡើងប្រធានមន្ត្រីខេត្តមួយទៀតបាទខ្ជិលនិយាយឲ្យចំសាច់ឯងឡើងប្រធានពីខេត្តប្រធានទីបតរខេត្តមុតភ័ក្រទៀតតែឯងឡើងទៀតអត់ខ្លាច់ត្រូវថ្មោងទេតែត្រូវតែបែឡើងថាអឺប្រឹងធ្វើតិចតែគាត់ធ្វើអត់គាត់មែនបាទគាត់ធ្វើល្អរបស់គាត់បាទអត់អីទេធ្វើទៅបាទអានទៅអូវាយើងទៅមកយើងធ្វើការមកគ្នាអត់បានព្រោះខ្ញុំអត់ស៊ីបាក់ខែណាហើយផ្ដាំផងទៅឯដំកុំទៅធ្វើចឹងកីឡាករគ្នាវេទនីគ្នា
អាខោលហើយចេះគ្នាយកមកដេតែអាខោគុណខ្មែរនេះណានេះដេហើយពាក់ទៀតគ្នាវេទនាប៉ុណ្ណឹងហើយណាហ្នឹងហើយកុំតហើយពមានអីចឹងនោះកុំពមានអញ្ចឹងណាអឺយើងត្រូវគ្រប់គ្រងគ្នាយើងបន្តិចបាទគ្រប់គ្រងបន្តិចអៃដមកុំធ្វើកុំធ្វើភ្ជួរភ្លៀងដាក់សាច់យើងអញ្ចឹងសាច់យើងតើកូនយើងអោបកសោកគ្នាបន្តិចទៅអើមិនមែនថាអីអៃខុសចេះគ្រប់គ្រងមិនមែនទេគ្នាមិនអត់ខុសទេបាទសែនស្ថានវាឃុំដាក់យើងចេះហើយវាបាត់ដែរហើយដែរបាទហើយគាត់ដាក់កៅមចង់គ្នាទៅណាអាស័យទៀតមកកៅមចង់រៀងសភ័នណាអើអាប្អូនរៀងសភ័ននេះទៅអីទៀតមកទៀតណយវណេតអើណយវណេតអើអត់ទេណយវណេតតែចេះវាយបាទសើហៅនេះទៅពមានអីអេតិចតិចហៅអាចារ្យធំទៅពមានដែរណាអត់ទេអត់និយាយទេហើយប្រាប់ហើយប្រាប់ហើយបងបើពមានឡាយជុំនេះឡាយពីអ្នកអៃដាមហ្មងហើយនិយាយកុំខឹងណាព្រោះយើងលេងកុំឈឺហើយបើឈឺកុំលេងបាទខ្ញុំបជារះម្នាក់ខ្ញុំស្រឡាញ់ដែរណាមិនបោះអៃដាមទេមិនមែនអាហ្នឹងបោះអៃដាមទេបោះខ្ញុំដែរនេះបោះតានេះណាអឺបោះពាក់បរោះដែរទីនិយាយលេងខឹងហ៎អាហ្នឹងខឹងតែទៅអាហ្នឹងលឺថាវាបើកលក់កាហ្វេបាត់ផោតើបတ်វាមើលអឺបើបတ်មកអញដាក់ដាសាលើអីសាបတ်វើអាយដំតែលក់កាហ្វេសោះអញមានលក់កាហ្វេថ្មពិលហ៎មិនចាំហ្វើយអឺមិនចាំហ្វើយដល់ឡាអួងកាហ្វេកាហ្វេថ្មពិលផឹកអត់ខ្ជិលផឹកងាប់700ទូនកើតមកទៀតផឹកទៀត700ទៀតអឺអត់មានទេបងនិយាយឡាយនឹងអស់ថ្មសាកកាហ្វេហ្នឹងអឺពេលខ្ញុំឡាយចិត្តអស់ថ្មយកកាហ្វេសាតាក់ដាក់ដូចច្រឡំនេះអានេះគេអានេះមិនមែនកាហ្វេបាទនឹងតតែបាទដាក់ដូច700 7លួងអត់ទេអត់មានជាមួយអៃដមទេអត់លេងសោត200ទេ7បាទចឹងនិយាយនេះឲ្យផ្ដាំនិយាយប្រសាទនេះមិនមែននិយាយលេងទេប្រឡំមែនទៀតតិចខឹងអីមកផ្ដឹងអីហៅចាប់អាចារ្យធំដាក់គុកអឺល្អមើលហើយណាព្រោះតាំងពីដើមមកមិនដែលខ្លាចគុកទេណាមានកូនមួយឯងកូនឯងធំកូនឯងកូនពូចកូនឯងផ្ដាំប្រាប់កូនឯងធំឯងតាមចេតានឹងទៀតតាចាប់ឲ្យដាក់គុកប្រាប់កូនចឹងហ្មងហើយតាមចេបើថាតានឹងសល់តែភ្នោហើយទៅជុះអាចដាក់ភ្នោដល់ចេយបាទហើយតាមចេទៀតតានឹងចាប់ឲ្យដាក់គុកមែនណានិយាយមែនអត់ទេហើយចាំមើលអញដាក់បានដៃប៉ុណ្ណេះបកកើតកូនឯងបកកើតមកអាទិត្យបាន2កើតតែបានច្រើនបាទបកកើតឯងមកអាណាដុំលខោនខោអាណាដុំបុកតោឯងបុកតោអាណាដុំសាក់យន់ឯងសាក់យន់ណាអាណាដុំអីដឹងបាទហើយអាណាចាប់ឲ្យដាក់គុកឯងជេវាជេបើឯងជាប់គុកបកកើតកូនទៅជេវាទៀតបាទព្រោះដូនតាអញ្ចឹងប្រាប់ថាពូចអាចារ្យធំពូចជេអញ្ចឹងហ្មងបាទជេឯងឯងភ្លឺអត់ស្គាល់បបតោដូនតាជេឯងអញ្ចឹងហ្មងឪឯងជាប់គុកឯហ្នឹងឪឯងគេបាញ់ងាប់បាត់ហើយជេឯទៀតបាទធ្វើមនុស្សហ่าបកកើតមនុស្សមកឲ្យជេឯទៀតអត់ខ្លាចទេនិយាយត្រង់ខ្ញុំតែសៀមរាបហ្នឹងយាយលោចឹងហ្មងលោអត់ចឹងអាមនុស្សអត់ស៊ីប្រាក់ខែគេបងប្អូនចំណាំអាមនុស្សអត់ស៊ីប្រាក់ខែគេលោចឹងហ្មងអត់ខ្លាចបុតឯទេអត់ខ្លាចឯរាប់អានរាប់អានទេអត់ខ្វល់ហ្មងអត់ខ្វល់ទេកើតមកជាតិនេះបាទកើតមកជាតិនេះអត់ម្ចាស់អត់ចោះចោះញោមជាមួយនឹងអាមនុស្សក្បត់ជាតិទេហើយហួសចិត្តមែនតើអារឿងលោកតូនីចាហ្នឹងលោកចាភ្នំយូរ៉ាន់ហ្នឹងលោកម៉ែអ៊ុំនិយាយខ្មែររੂណាមកប្រកាសខ្លួនឯងហ្នឹងជាប្រជាជនថៃហើយមុនល្បីប្រជាជនខាមែនអីគេម៉ែអ៊ុខងព្រមនេះសូរិនខាមែនអីឥឡូវនេះវាទៅជាថៃឯណាអើយអានេះបើនៅជិតវិញចាំមើលមានលុយតិចទៅសរិនទៅលេងម៉ែអ៊ុវាបាទទៅលេងម៉ែអ៊ុវាអាបាក់ខួយអស់នេះហាក់ចាប់ដេដើមពេជ្រយកអាងចាសុខាខ្មែរអាណាគេមកខមមិនអីអាចាបែកស្លុយអាចុយមរាយមកខមមិនអញចឹងអញបែកស្លុយដាក់ម៉ែឯងពីកាលហ៎ហើយតែស្គាល់អញទេមកខមមិនចឹងអឺភ្លេចប្រាប់បងប្អូន6.6k ភ្លេចប្រាប់អឺប្រហែលចង់ភ្លេចចំអើភ្លេចប្រាប់ថាចេះខ្ញុំនេះអត់សូវតមាត់ប្រមាណទេខ្ញុំអ្នកវប្បធម៌តែមិនអ្នកសិលធម៌ប្រាប់ឲ្យហើយណាខ្ញុំជេខ្ញុំជេសាហាវប្រាប់ឲ្យហើយហើយក៏មកភ្លឺជាមួយអញអីសោះប្រយ័ត្នអញជេឯងហើយអញជេតពូចឯងជេម៉ែឯងទៀតអញអត់បានទេតិចច្រឡំមកបន្លំជេអញអាម៉ាត់ឲ្យរត់ទៅវិញអត់ទេតាមជេឯងទៅឯងជេអញវិញអត់ទេប្រាប់ឲ្យហើយអញអ្នកប្រយុទ្ធអញឲ្យមានខ្លាចក្បាលពូឯងទេអញប្រាប់ឲ្យហើយទៅផ្ដាំឲ្យអាណាមិញចូលជេមិញប្រាប់ឲ្យហើយអញអត់ដៃខ្លាចតាឯងអីពលឯងប្រហែលទេអាណាក៏ដោយ
អាចេអាយចាញ់កវត្តចោលជេជាប់គុកកវត្តចោលហើយទីច្រឡំហ្នឹងជេវាប៉ឹងយក $100,000យក $30,000ដូចខ្ញុំវាសនាហើយទៅអាយទូរ៉េទៅអាយចាំប៉ឹងឲ្យយកលុយទៅអញដើរចូលគុកជាប់គុកឯងមើលចាញ់ពីគុកជេទៀតបង្កើតកូនបានមួយអាឡាញ់បង្កើត100ទៀតអើអញគ្មានកម្លាំងធឺទេអញបង្កើតបានល្មមដាក់អញតាមអត់ពីអញបង្កើតជេឯងហ្មងគុំបំណុលអើគុំបំណុលអើឯងគុំប្រយ័ត្នណាប្រយ័ត្នអត់មែនទេផ្ដាំឲ្យហើយគុំប្រយ័ត្នដល់ត្រូវហើយគុំប្រយ័ត្នមានណា Never Don't Give Up យ៉ា Never Don't Give Up អង់គ្លេសទៀតគុំប្រយ័ត្នដល់អាគុំប្រយ័ត្នហ្នឹងមានណាទៅមានថាគុំហាមគេអីចូលមកជីឯងសាចាបែកស្លុយអញអរគុណហើយហើយចេះហៅអញភាសាប៉ុណ្ណេះអាធ្វើអត់សាសនាហើយនេះគ្មានណាមកជីអញក្រៅពីពួកអា LP អាចោលមកទៀតហ្នឹងមេវាទៅណាបាត់ហ្នឹងអីប៉ឹងអញដាក់គុកសំរន់ទៅរស់សំរន់បាទហើយនេះឯងចេះតែរត់នឹកមកអើយអាអើគេមានប៉ះហែងណាបានអ្នកមហានហ្នឹងបងចាក់កោតទៅថ្វាយគុំកោតព្រះអង្គចាស់ព្រះអង្គចាស់អើយនៅខមមិនអាចារ្យតែអីទៀតអាចារ្យពងកាចផងអាចបងបងមាត់ឆៅតែចិត្តល្អសាធុថ្វាយគុំព្រះអង្គនឹកណាស់ព្រះអង្គនឹកព្រះអង្គមែនតើណាស់នឹកវត្តច្បាប់អំពៅណាស់នឹកកំសត់កំរមួយគ្នាអត់តរតនាព្រះអង្គតិឃើញអាបងអាចារ្យធំអីចេះទេបងអាចារ្យធំរតនាអត់រតនាណាព្រះអង្គហ្នឹងហើយមែនរតនាទៅនៅតែតណឹងទេនៅតែតណឹងទេបាទនៅអមកម្មវិធីរហូតគាត់ថាពេលខ្លះវាមានរឿងធ្វើចេះពេលខ្លះទៅធ្វើចេះព្រោះនយោបាយវាអត់អាចធ្វើទាំងយើងអត់ដឹងខ្យល់បក់មកទេមិនមែនចេះតែអមទូកទេហើយព្រះអង្គក៏តែងតែប្រាប់ប្រូនេះមកអាចារ្យធំដែរថាមានពេលធ្វើមានពេលសម្រាកអញ្ចឹងដូចគ្នាទេព្រះអង្គអត់មានតណ្ហាទេបងណានៅតែប្រយុទ្ធទេហត់ធន់ហេខ្លាចដឹងអត់ទេគាត់ថាពេលខ្លះធ្វើមិនដឹងពេលខ្លះធ្វើមិនលឺទៅព្រះអង្គតាមតណ្ហាពីហ្នឹងមានអីមិនកើតផនកើតកើតសំសរនចុះសំសរននៅរស់ទេនឹងលមាស់ក្នុង caption ចំណងជើងនេះគឺលមាស់អត់មានលមាស់អីទេហើយក៏អត់មានប្រធានបទមួយប្រកបដែរគ្រាន់តែលើកពីអារម្មណ៍ឈឺចាប់ថ្ងៃនេះទេប្រធានបទចាំនិយាយឲ្យចាំចំនៅពេលក្រោយប៉ុន្តែប្របាទថ្ងៃនេះគឺអាចារ្យធំឈឺយឹមផុសណាស់ផុសណាស់ផុសណាស់តែសោកស្ដាយនឹងរឿងផ្ទុះបងតាន់ភិរុនសាធុបងតបាញ់គុំបងនឹងហើយថ្ងៃនេះផ្ទុះរឿងរឿងព័ត៌មានលោកចាភ្នំយូរ៉ាននឹងចាភ្នំយូរ៉ាននឹងដែលគេចាញ់ខ្លួនមកក្នុងនាមគេជាមនុស្សថៃមនុស្សថៃកំណើតខ្មែរដែលផ្លិចកំណើតចាភ្នំយូរ៉ាននឹងតូនីចានឹង brand គេដល់ Hollywood គេតារា Hollywood គេតារាគេល្បីហ่ะគេបានលៀបសការៈគេបានជួសាក់មកពីឆាតសៀបឆាតថៃនឹងគេប្រាប់ហើយថាកុំឲ្យយើងនឹងវាឈួតនឹងរឿងអស់នឹងពេកណាឲ្យយើងបថយខ្លះទៅរបស់នឹងមិនមែនមានតែយើងទេគេប្រាប់ហើយអញថាហ្អាយនៅចិត្តអញក្បាលហើយមកកែនមកនេះក្បាលហើយមកកែនហ្មងអាម៉ែអូននិយាយខ្មែរច្បាស់ទេអានឹងរឿងហ្នឹងបានឲ្យក្តៅក្រហាយតែប៉ុតខ្ញុំខាន live វាយូរពេលហើយតែវាក្តៅក្រហាយណាស់ហើយរឿងកែននេះបងប្អូនឆាតមកខ្ញុំនិយាយពីឆាតមកតាំងគ្រប់ឆាតមកតាំងខ្សែលើកពូឆាតបង្កើតគ្រប់ឆាតទៀតបង្កើតគ្រប់ហ្មងថាកែតបាត់អាចារ្យធំអត់រវល់ហើយបង្កើតគ្រប់នឹងអេតមនុស្សមកចង់100នាក់បង្កើតឆាតមកថៃបាត់បងឯងអត់និយាយរឿងកែនចឹងបងអាចារ្យធំបងឯងថៃបាត់និយាយរឿងកែនថានិយាយស្អីទៀតថឹងថៃបាត់បងឯងនិយាយភាសាហ្នឹងថានិយាយទៅថាថៃអើបើ UNESCO គេឲ្យ license ទៅឡាវបាត់ហើយឡាវជាម្ចាស់របស់កែនហើយឯងនិយាយស្អីមនុស្សងាប់បាត់ឯងទៅធ្វើយំស្រែកស្អីហ៎អាមិនតន់ងាប់ឯងដែរខ្វល់បាត់ហ៎ចាំបាក់ស្អីចង្វាក់ឈ្មោះវាអាចង្វាក់អានឹងយើងជឿវាអាចង្វាក់វិញទៅហើយចង្វាក់ម៉ែវាក៏ចង្វាក់ដែរហើយតាវានឹងក៏ចង្វាក់ដែរបានកាត់កូនមកបានអាចង្វាក់ហើយវាមកជឿអីអាចហើយនៅជុតនេះណាហើយមើលអូអពួកអានេះអញឃើញវាខ្លាំងនៅក្នុង Facebook អាចឆ្លាតជួបអញវិញគ្មានឃើញដូចអាលីភីអញ្ចឹងដែរនៅក្រៅឃើញអញសធ្វើមកកិច្ចណាអឺអាខ្វាត់ឲ្យគូលអឺហើយតាហើយលុយមកក្នុងហ្នឹងអើអាពីជាសាច់បាក់អីអាកូនមីឈីមថោកនេះបើកើតកូនមករឿងតាក់តាក់ខ្ញុំប្រាប់ថាមិនអត់ចេះលួងទេបាទអាហ្នឹងអញ្ចឹងបាត់ទៅហើយកែនបាត់ទៅហើយឲ្យខ្ញុំទៅនិយាយពីអីហ៎បាត់ទៅហើយឲ្យខ្ញុំទៅនិយាយពីស្អីកែននេះអញ្ចឹងបាច់និយាយ
ផោមិនផោផងកុំលោអត់ផោទៀតបាទបើវានៅយើងនឹងនិយាយបានណាបាទតែវាបាត់ទៅហើយយើងបាច់និយាយតបងបុកកតោតើវាស្នាបុកកតោមិនទៅវាដូចកែនទៀតអត់ខ្ញុំបានផុសឥឡូវឃើញបានសៀ2000សៀជាងហើយចូលទៅកាន់ page វាយអសខ្មែរមកអាចារ្យធំដកឃ្លាមិនក៏រី page អាចារ្យធំរៀងលោយដែររូបហ្នឹងពាក់ក្បាត់កអសហ្នឹងណាចូលទៅសៀនេះសៀសំដៅសៀបុកកតោបើសៀបុកកតោបាទចំប៉ាបាត់បងលោកអាចារ្យបាទសាធុបងបាទជនហេងលកោនខោលប្រហែលអ្នកនៅស្គាល់លកោនខោលប្រហែលអ្នកប្រហែលអ្នកនៅស្គាល់លកោនខោលមានចាំឆ្នាំមុនសៀមផ្ទុះផលកម្មដូរ profile ជេសៀមជេអីបាន2ថ្ងៃបាន2ថ្ងៃដូរ profile ដូរមិនមែន cover ដូរ profile 2ថ្ងៃអាខ្លះបានដូរចេញខ្ទេចការថាមនសិការភ្លើងចំបើឆន្ទៈខ្លៃខ្លាចនឹងរឿងលខោនខោលមួយឥឡូវត្រឡប់ក្រោយយើងរំវងថ្មីថ្មីឡាយគេទៀមទាទៀតហ៎ឥឡូវគេទៀមទាកែនបាឆ្នាំមុនឥឡូវគេបានណាអឺឥឡូវរំវងឡាំវងខងឆាតឡើងលួងអត់ពីរដងជីងមិនជីងអញ្ចឹងថាឥឡូវទៀតហ៎មុនខ្ញុំនិយាយអញ្ចឹងតើរំវងបោះឡាយទៀតមែនស្ងាត់ជ្រាបទៀតរំវងខ្ញុំចង់ដឹងខ្ញុំបងសុនពិសិដ្ឋលោកហេពីទូកញ្ញាឯដាផលិតបតមួយឈ្មោះចំណងជាតាបតរមវងខ្មែរខ្ញុំបានផុសគ្មានប្រាសាទគឺប្រាសាទចាញ់អា3ចាញ់អាឆ្កែឆ្កែឆាឆាឆ្កែគឺឆ្កែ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 ឆាឆាឆាឆ្កែរមក្បាច់ដៅក្បាច់កែបក្បាច់ពូក្បាច់ផលិតក្បាច់ខងក្បាច់កុកក្បាច់អន្ទង់ចាញ់អានឹងវិញឯងចំណែនមែនបាននិយាយអញ្ចឹងចំណែនខ្ញុំចំណែនបាទខ្ញុំចំណែនខ្ញុំបញ្ចប់មួយចំណែនខ្ញុំបញ្ចប់ខ្ញុំមែននិយាយមែននិយាយលេងតែចំណែនមែនបាននិយាយអញ្ចឹងអោអញចំណែនធ្វើឲ្យអញឥឡូវអញចំណែនអញចំណែននឹងរឿងវប្បធម៌ពួកអស់លោកឯងនេះវាអត់ជឿចាស់បត់រំវងខ្មែរចូល YouTube វាយរំវងខ្មែរដកឃ្លាមអាចារ្យធំអញ្ចឹងទៅបងសុនពិសិដ្ឋក៏វាយអេដាអញ្ចឹងហេតុទូនេះចាញ់ណាមនុស្សទៅមើលបានប្រហែលយូរមើលមើលរំវងប្រហែលថ្ងៃមុនបាទឥឡូវឡើងស្ងាត់មិនមែនស្ងាត់ទេឯកសារគេជូនទៅយើងអត់តន់គឺបាទហើយនិយាយពីលោកឯអាដាមរដ្ឋលេខាធិការក្រសួងវប្បធម៌អេអានោះចង្វាក់ស្តៀងខ្មែរទេណាអឺចង្វាក់នឹងស្តៀងខ្មែរទេយើងអត់មានសិទ្ធអីត្រូវតែប្រតិកម្មគេទេអើមុខឯអាដាមហើយនឹងថៃមុខដូចគ្នាឯអាដាមឯអាដាមមុខឯអាដាមហើយនឹងមុខថៃដូចគ្នាជាទីគេយកទៅចុះក្នុងបេតិកភណ្ឌ World HeritageUNESCO បោះឡាអីបោះថៃបោះឡាទៀតហ្នឹងហើយនិយាយពីដូចគ្នាដូចទាំងអស់នេះសាយឡាហើយនឹងថៃនេះគឺជាប្រទេសដែលកើតឡើងការចុងសតវត្សរ៍ទី13ឆ្នាំ1305ថៃឡើងកើតនៅសតវត្សរ៍ទី14 1400ជាងអញ្ចឹងប្រទេសពីរនេះវាកើតក្រោយអាណាចក្រខ្មែរផៃកើតក្រោយខ្មែរចង់មិនចង់ប្រទេសពីរនេះវាកូពីវាយើងថាកូពីក៏បានក៏ទទួលយកអរិយធម៌វប្បធម៌ខ្មែរទាំងស្រុងអញ្ចឹងគុំថាឡើយឯដំនិយាយស្តៀងវាដូចត្បងក៏បានដែរសូមបើថាខ្មែរហៅលខោនខោលថៃគេហៅខោតលខោតលខោនខោលខោតខោតខោតបាទខោតបុកកតោគុណខ្មែរថៃវាហៅមួយថៃសាក់យ័នថៃវាហៅសាក់យ័នណាអសរខ្មែរវាហៅអសរខ្មែរវាថាអសររបស់វាបុរាណអសរខមអសរខមបុរាណខងឆាប់ថៃលខោនស្បែកថៃមានទាំងអស់អញ្ចឹងស្តៀងទាំងអស់ឯអាដាមយកទាំងអស់ទៅបោះទៅឯអាដាមក៏ទៅដែរឯអាដាមក៏ថៃទៅទាំងអស់បើឯអាដាមនឹងក៏ដោយដែរបាទនឹងផ្ញើទៅឯអាដាមផងរដ្ឋលេខាធិការក្រសួងវប្បធម៌បាទនិយាយក្តៅទៀតឯអាដាមអាកុំឈឺចាប់អីមកប្តឹងអីឈឺចាប់មកបិទអីណាកុំណាកុំលេងកុំឈឺកុំរអរឿងគ្នាណាបាទកុំអសោះបាទអីរំវងនឹងយើងមិនត្រូវប្រតិកម្មមួយឡើយគ្រាន់តែជារបស់ស្តៀងគ្នាបាទអត់មានគិតរឿងថាស្រាវជ្រាវរកឯកសារដើម្បីប្រឆាំងឡាវឯណាប្រឆាំងថៃឯឬគេយកនឹងអត់មានរកស្រាវជ្រាវរកអំណះអំណាងរកប្រភពអីអត់ទេអត់ប្រឹងរកអាហ្នឹងឯង
vì tại vì tranh vào thế ta thai kia mất còn là sật điên nâng ý rom vùng sật điên ta lúng có sật điên xa ra vạt rom cơ bạch có sật điên lên bộ ran khăm ai dương dương hai tập phân biệt có sật điên chả mà lúc khăm ai khá hai lên xiêm chọn đạo cái gió đạo cái gió này đấy bọc quả táo côn khăm ai có sật điên mùi thái do ra bó thái đó do ta bạch màu sật điên đi đấy ừ bạch sật điên đi à cao lụi đây à lệch lụi bọc và thoa đó do ở thôi và à cao có cho bạch à lệch có cho bám do ở thôi đấy ừ trắng đó và trắng men men dây đứng men vật tu ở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  trong xe trái nhá na ai đó bà dây nó dây ăn chết đó ăn chết thật thật ca bà ăn chết trong mì hết trong mì hết chân ai đó thấy chui phong bà hay cùng khăn á lên nhá thì bây giờ xa phòa mình sai chân xa phòa mình mà à cha thống trở bàn cơ xuống bạp tòa hai từ kho tú chọc cục bạc hơi như thật bị lôi và và như thật bị lôi ai đó mà dùng miên câu nữa lấy dạt dùng ai câu nó chê tí tí đấy phụ chống nhưng bà riêng chê chăng mong bà riêng bà chút mùi này na đó là tập lường bà thóp bà chút mong phụ nhóm ạ xì bẹt khai này na phóng nhóm ạ khách bột lục na thế bà hay nhóm phép ấy thật chung group xâm đách thật chung ạ group mình trầy phlư đấy đó phép hỏi chung group xâm đách bà thật chung ạ group này ọt bà giáo thế công ọt ọt xe chu cho mùi đấy chung ạ ai ở đom phòng cầu đấy đi và chung mến tên bà chung chẳng việc thế giới cái nhóm thứ hai nhóm bật cho cái hắn khó được và ở hai chồng ở hai nhá hai bong bồn mua cho phẩm ban phẩm ăn khê nưng ở côn đó bạn chỗ này phê mà sập và ta sập hay cùng bả lén nhá sập hay cùng bả lén cái này và phụ dư tự ở nó chia mà cha lấy một đọ bọc thọ tự ở cái này cùng chăm ở bắt bạn post Facebook và cùng chăm ở bắt bạn post Facebook đó ở đây bà Facebook bỏ mạng Zuckerberg ấy kì bạn bà khát ôi dương Rossi ôi dương thư ca như vậy nâng chứ không chạm bài bắt bà không chạm bài bắt bạn mà thư trả mai trong Facebook ấy ớt đi hả ớt miền đi cùng chăm ấy bắt nữa trong trời là chun trong miên ở à bịa trong trời là chun bao phôn trời này chun của thà bia mình nhom mẹ lại là bay ấy trong kim sâu chạm rắm thì và không ai lui bắt cho bón thay lá plon ở tay tất cả dương prang lui à vấp thoa pi lia và sai pi thay máu à bắt cho bón mà biến á à vì thưa ai chuột bao ai mà đã cố chuột bao đâu phải ai chuột với thưa mày với lui vĩnh với lui bồ rán không ai lui bắt cho bón thay plon tay tất cả với lui tay tất cả lái tôi là tất cả luôn rom bố ngại phơi ngại phơi luôn và ta lung xa là ban cái thơm lam liêu luôn và là khâu mũi thầy sạ do này sạ nè sạ sa bong thông bong tôi ai phơi ai sọ up khmai để ai luôn luôn à hai ai tập plan bay slow cho mà cái aki cái trong mình tôi mình thông trung tư chiêng nè chiêng năng cái mục sọ điên thề เอาคัมพูชีนอมគ្នាร่วมกบัจกายฮุฮุฮุบ่าเอาไอ้ชูดใบสลอยเอาไอ้พลือเอาไอ้วอลดำไปโยไอ้อย่าอ๋ออาโบราณไอ้อย่าบ่าคือท่าจังหวะใบสลอยประกุมเลยฉะโบราณเต่ายะอัดฉะสำใดหายโดยปอโพเนี่ยคำมันคลาเชียงโยลาตังมาแต่เซย์เขียวมันจังหวะเขียวท่าสกจัดโซเซอโซขมายเขาแต่กลมเขาทุนระหูตลอดธนาชุบโซเซอโซขมายว่าเอ๊ะแต่เซอโซขมายนะใครเขาโซเซออันเดียบันเนี่ยแต่กลมเขาลดธนาโยลาตังมาแต่เซเล่นเซอโซขมายอันนี้วิจิตรเขาสหายมาพอดว่าเขาสหายพอดกลมจำบัตรบันพอเฟซบุ๊กอ่ะว่ากลมจำบัตรให้เกณฑ์นักชมมันยัยได้ใช้เดี๋ยวบัตรหายแล้วยัยไปไหนงอบาดไอ้อันอัดมันตัดถูกยมเสียสายอันอัดถอดเซลฟี่หมดไอ้ที่ไอ้งอบาดอัดพอมั้งอัดพอได้นี่พี่จะเรื่องในยื่นเถิดจ้องจำแต่ก็แค่นี้บ่าโดยสาดเดียวจังคืออุปกรณ์เพลย์บางยื่นขาตาใส่ไอ้เมียนึงจำหลักไปโยนตายพลิกกี่โย
បាទតាផ្លិចគេយកហើយហើយកុំបន្ទោសគេពេកបន្ទោសអ្នកតារាមកក្នុង Facebook ផងបាទលខោនខោលូដោ profile រាប់វងបាន2ថ្ងៃបាទឯងចាញ់បាត់រាប់វងខ្មែរមួយអ្នកសិល្បៈឯងមកកពុកមានពីណាស្អះបងពូអត់ reply ខ្ញុំសោះឈ្មោះអីគេ account គាត់ឈ្មោះថាដាវ៉ាន់អឺបងអូនដាវ៉ាន់មិនដឹងប្រុសស្រីទេបងអូនអាចារ្យធំសុំកម្មាធុបបងបងសេសរខ្មែរបងអត់តន់ចង្រៃពេកសេសរខ្មែរចុះកុំយកឡាតាំងមកសេសរខ្មែរចឹងយកមកសេពាក្យខ្មែរចឹងបងទៅសេថ្ងៃនេះ5ឆ្នាំក្រោយ10ឆ្នាំក្រោយកាត់មហារីខ្ទេចកូនខ្មែរទៅសេសរខ្មែរលេខត្រូវអូនបណ្ឌិតសេសរបនៅបតកឯហ្នឹងដកសេអិនតបណ្ឌិតឯហ្នឹងទៅសេសរខ្មែរលេខត្រូវហើយណាបាទទៅសេគេលេខបាទទៅសេខុសថ្ងៃនេះថ្ងៃក្រោយលេខខុសហើយ